អ្នកខ្លះចិត្តស្លាប់ទៅវង្វេងបដិសន្ធិជាសត្វតេរិឆានកើតឡើងមកត្រូវម្ចាស់ស្រឡាញ់ត្រូវម្ចាស់ថែរក្សាឲ្យបរិភោគឆ្ងាញ់ឆ្ងាញ់ហ្នឹងយើងមើលអាហ្នឹងដោយសារធ្លាប់ធ្វើបុណ្យធ្វើទានតែខ្វះបញ្ញាហើយពេលដែលចិត្តស្លាប់ហ្នឹងអត់មានការអប់រំចិត្តបានល្អអកុសលហ្នឹងធ្វើជាអនកកម្មមួយកើតជាសត្វតេរិឆានអីចឹងទៅដល់សល់ផលទានដែលមិនសូវខ្លាំងហ្នឹងក៏មកឲ្យម្ចាស់ស្រឡាញ់ចាស់អីចឹងទៅថ្នាក់ថ្នមមួយដេកជាមួយអីចឹងទៅប៉ុន្តែមានបានប្រយោជន៍អីសម្រាប់សត្វតេរិឆានឹងយើងមានទៅត្រូវអន់ចិត្តអីជាមួយឆ្កែអ្នកមានណោះកណែម៉ែធ្លាប់លឺផ្ដាល់នឹងតិចណាអីស៊ីមិនបានបែឆ្កែគេបងវិញណាគាត់អន់ចិត្តចឹងធ្លាប់លឺធ្លាប់លឺនិយាយចឹងណាហើយទៅត្រេកអរអីជាមួយឆ្កែហ្នឹងថ្មមិនទៅទេបើសិនជាឲ្យជ្រើសរើសវិញនោះសុខចិត្តស៊ីតគួនក៏មិនទៅឆ្កែស៊ីបាយគេដែរមែនទេណាគូឆ្កែចេះស្ដាប់ធម៌ដែរចេះកាន់សិលអត់ចេះអីទាំងអស់គេសូត្រធម៌ឯងចេញលូឮតែចឹងអត់មានឮអ្នកមោតាសៈអីគេទេណាចឹងបានថាយើងធ្វើអ្វីអ្វីឲ្យប្រកបប្រកបពេលវេលាស្ដាប់ពធូពេលវេលាទៅវត្តទៅអារាមហ្នឹងគឺត្រូវតែទៅប្រកបពជាញាតិញោមលះបង់ពេលវេលាមកនេះមិនមែនជាមនុស្សទំនេរអស់ការងារដែលត្រូវបំពេញទេកិច្ចការងារហ្នឹងជួនកាលត្រូវសុំច្បាប់ជួនកាលត្រូវសុំប្តីសុំប្រពន្ធសុំកូនអីត្រឹមត្រូវណាដែលមកជាចិត្តពីឆ្ងាយអីហ្នឹងគឺថាបើវាឆ្លៀតឱកាសក្នុងឱកាសដ៏មមាញឹកអញ្ចឹងយើងត្រូវតែបំពេញអ្វីៗហ្នឹងឲ្យវាទៅតាមទិសដៅដែលយើងបានធ្វើដូចយើងទៅទិញអីនៅផ្សារអញ្ចឹងមិនមែនទៅប្រថុយទេមុំទៅទិញហ្នឹងតថ្លៃគ្នាមិនដឹងប្រមាណម៉ាត់ទេអាហ្នឹងក៏ទៅទិញម្សៅលាបមុខផងហើយចាំមករបន់យើងធ្វើប្រហែលអត់បានទេណាណាគឺត្រូវតែសង្កេតត្រូវតែពិនិត្យនឹងទៅតាមកម្មវិធីដែលត្រូវធ្វើទៅត្រូវតាំងចិត្តយ៉ាងម៉េចខ្លះហើយតែបងើយកតៃបងើយកតៃទៅធ្វើបន់ទៅវាអត់ដឹងរឿងក្មេងអីហ្នឹងក៏អញ្ចឹងមានរឿងលោកតាជំនឿជាតិអីនឹងឡាវឯខ្មែរសរិននេះលោកខ្មែរសរិនហ្នឹងលោកថាមនុស្សផាន់ម៉ៃសុនចាយរឿងវត្តបាណាគឺអានឹងភាសាលោកនិយាយមនុស្សសម័យថ្មីហ្នឹងគឺថាមិនពេញចិត្តនឹងរឿងវត្តវាឪពុកម្ដាយនាំទៅវត្តមិនចូលចិត្តទេដល់ថ្ងៃមួយលោតែមានសទ្ធាអីយាយប្រើឲ្យដាក់បាត្រលោកដាក់បាត្រលោកស្រែកសួរយាយដាក់ពីណាទៅមុនមិនយាយប្រាប់ថាដាក់ពីក្បាលទៅមុនហ្នឹងក្បាលហ្នឹងមិនមែនក្បាលលោកឯណាឲ្យដាក់ពីក្បាលអាសនៈទៅណានឹងឲ្យដាក់ពីក្បាលទៅមុនមានអីបាយជ្រាយផងយាយអាឡៃទៅជូតអានៀបជូតអីនោះយកទៅដាក់លើក្បាលលោកមែនណាដាក់លើក្បាលលោកហ្នឹងអាបាយវាជ្រាយផងដាក់វានេះវាស្អិតមកវិញគោះក្បាលលោកនោះតោកណាហ្នឹងវាល្ងងគេណាធ្វើបន់តែប៉ុនល្ងងណាធ្វើប៉ុន្តែថាខ្វះបញ្ញាវាបៀបអញ្ចឹងឯដល់យាយឃើញអញ្ចឹងរត់ឆ្លេឆ្លាយចៅឯងធ្វើអីអញ្ចឹងបាបងាប់ហើយគាត់រស់ស្អីមួយជូតក្បាលលោកមិនតាន់ទាញអាកតុយក្បិនយមុខជូតក្បាលលោកណែតែចៅនោះវាចៅទៅហើយចុះលោកយាយនោះហ្នឹងហើយយើងវិញមិនដល់ថ្នាក់ហ្នឹងទេមែនទេមានធ្លាប់អញ្ចឹងឯនៅអ
អត់ទេក្រាន់បើជើងយាយនឹងយកណែនឹងវាតេតឹងនឹងការស្ដាប់មើលក្រាន់តថាដាក់ពីក្បាលទៅអត់ដឹងតែពីក្បាលអីផងមែនទេហើយយាយនោះក៏និយាយវាមិនអស់ពាក្យទៅទៀតណែក្បាលលោកមែនហើយណែណែឥឡូវនៅពេលវេលាសម្រាប់អរសោតាទេអំពីប្រគុណម្ដងណែដែលប្រគុណនឹងមានសារៈសំខាន់យ៉ាងម៉េចណែតាមដែលកាណែយល់ដឹងទៅហើយចំបែងញ៉ាំងសិទ្ធិជ្រះថ្លារបស់ម្ចាស់ទៀនមោទស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស័កណមោទស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស័កណមោទស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស័កខ្ញុំករណាសូមនមស្ការនៅព្រះគុណរតនៈត្រៃទាំង3គឺពុទ្ធរតនៈនិងបឋមរតនៈព្រមទាំងប្រសង្ឃរតនៈដោយសេចក្តីគោរពខែផ្លៃខ្ញុំករណាសូមនមស្ការចំពោះលោកម្ចាស់គ្រូព្រមទាំងលោកគ្រូព្រមទាំងព្រះសង្ឃព្រះអង្គគ្រប់អង្គជាពិសេសសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះចំវិញអាត្មាសំដែងព្រោះម្ចាស់លោកគ្រូតូចលោកចង់ឲ្យកម្មចង់ស្អីឲ្យចង់ទៅទុយបន្តិចទៀតតែកុំទាន់អាចាំសំដែងពីរឿងវាចិកត់សិនព្រោះអាត្មាប្រសពជំនាញខាងសំដែងនៅកំចុងចុងក្រោយគេចឹងសុំចម្រើនពរដោយស្ដាប់ចាក់គ្រូលោកសំដែងមកថាថ្ងៃមិញអត់បានសឹងគិតពិចារណាថាអាត្មាអញសឹកទៅវិញបានលុយអីធ្វើគាត់អាត្មាក៏សង្វេគថ្ងៃមិញក៏អត់បានសឹងដែរមកគេឡើងមកសលែងធរហ្នឹងដឹកបានធរឲ្យសំដែងប្រាប់យាយតាខ្ញុំមកដល់ឃើញយាយតាសិតតែចាស់តែកតុយចិត្តនិងកតុយហុកហើយចឹងនឹងធរអីមកធរគាត់ច្រើនប៉ុណ្្នឹងហើយណាញើខាងនេះក៏សត្វចាស់ខាងនេះក៏សត្វចាស់ហើយចឹងឲ្យធរយកធរអីមកសំដែងដោយវេលាកាលដែលអាចគួរនឹងសំដែងដោយធម្មកថាមកអង្គខាងស្ដាំដៃម្ចាស់គ្រូនឹងក៏លោកបាននៅ5ថ្ងៃទៀតបាន3ភាសាតែអាត្មានឹង2ខែកន្លះគត់ទេ2ខែកន្លះនៅ5ថ្ងៃដែរបាន3ខែអញ្ចឹងសូមចម្រើនពរញោមមកហើយដោយម្យ៉ាងចង់លើកពីវចកតហ្នឹងតែមុននឹងលើកពីវចកតចង់លើកពីបញ្ហាញាតិញោមសិនតែក្រោយវិបានបញ្ជន70 80បោប៉ុណ្ណេះដោយអំណាចផលវិបាករបស់បណ្ដាលោកយាយបានធ្វើមកបានមានបញ្ជនដល់ប្រពន្ធនេះហើយស្ដាប់ធម៌ក៏បានច្រើនក្រែហើយក្នុងការលះបង់នៅទុនទ្រព្យសម្បត្តិដើម្បីធ្វើជាប្រយោជន៍ទុកឲ្យខ្លួនទាំងក៏បានក្រែលតែថ្ងៃនេះគឺចង់បញ្ជាក់ថាឆ្លងនៅវចកតផងផ្លូវថ្នល់ផងនិងគាត់ផងតែដោយលោកយាយខ្ញុំពេញក៏គាត់បានធ្វើវចកតនឹងពីខ្នងតែ4បន្ទប់ដោយវាប្រគេនដល់ព្រះសង្ឃមួយពីរកន្ទប់ហើយនៅសល់ពីរកន្ទប់ទៀតដែលត្រូវវាប្រគេនដល់សង្ឃតែក្នុងនោះកាមពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធពីជំនាន់ព្រះអង្គគង់ធម្មមាននៅឡើយក៏ពុទ្ធសាមណេរដែលព្រះអង្គគង់នៅជាមួយព្រះអង្គច្រើនណាស់មិនបានធ្វើវចកតអីឲ្យបានត្រឹមត្រូវជីករណ្ដៅបាំងទៅតាមស្លឹកទៅតាមរណាំងទៅតាមព្រៃតាមគួរដាដែលអាចទីមានកំបាំងដោយគួរសំនឹងធ្វើបានគឺជីករណ្ដៅប្រើប្រាស់នៅក្នុងវចកតនេះ
ដោយវាចកតនឹងគឺគ្រប់សត្វទាំងអស់ដែលអាចប្រព្រឹត្តទៅបានគឺមិនមានសល់បុគ្គលណាមួយដោយជៀសមិនបានគឺត្រូវការតែប្រើប្រាស់ព្រោះយើងទាំងអស់គ្នាសុទ្ធសឹងតែប្រើនៅក្នុងអាហារគ្រោតគ្រៀតអញ្ចឹងហើយវាត្រូវការប្រើប្រាស់ហើយត្រូវត្រឡប់វិលមកវិញគឺប្រើប្រាស់នៅវាចកតតែត្រង់វាចកតនេះគឺតាមព្រះអង្គហើយអនុគ្រោះត្រង់កន្លែងណាដែលជាមានវិខុសង្សាមនីប្រើប្រាស់គឺមិនអត់ប៉ះកន្លែងទីទឹកដែលអាចប្រើប្រាស់ឬទីលំហណាដែលអាចគួរប្រើប្រាស់ទៅបានគឺឲ្យបាំងឲ្យបិទឲ្យបិទបាំងឲ្យសមរម្យដល់ប្រសង់ដែលលោកប្រើប្រាស់អញ្ចឹងគឺថ្ងៃនេះដោយពុទ្ធចេតនាតាំងពីថ្ងៃធ្វើវចកតទី1រហូតមកដល់ថ្ងៃនេះគឺបានឆ្លងនៅថ្ងៃស្អែកវាប្រគេនដល់សង្ឃតែអាត្មាសូមចម្រើនពរដល់ញោមទាំងអស់ដែលបានអញ្ជើញមកក៏ការដល់ដល់ដោយបានរៀបចំនឹងធ្វើនៅពិធីបុណ្យឆ្លងតែពាក្យតែឆ្លងនេះគឺឆ្លងតាំងពីថ្ងៃលះនៅទ្រព្យសម្បត្តិដែលលោកយាយប្រគល់ឲ្យគណៈកម្មការតាមទូរស័ព្ទថាឥឡូវអ្នកអើយយកប្រាក់ចំនួនប៉ុណ្ណេះទៅធ្វើឲ្យខ្ញុំទៀតរហូតមកដល់ថ្ងៃនេះគឺឆ្លងបានក្នុងពេលដែលសម្រាប់ជាលុយកាក់តែថ្ងៃនេះគឺឆ្លងបំពេញទឹកសធាថែមទៀតដោយនឹកឃើញថាបានធ្វើជាសេនាសនៈដោយវាចកនេះហើយមុននឹងវេប្រគេនសង្ឃក៏នាំគ្នាធ្វើតីយធមមានចង្ហាន់បណ្ឌបាតប្រគេនដល់ព្រះសង្ឃសម្រាប់បវរណានិងវេប្រគេនចំពោះព្រះសង្ឃនេះដោយមុញ្ញៈចេតនានិងអបរាវរៈចេតនាដែលត្រៀមបំរុងទុកនឹងពេលក្រោយពីថ្ងៃធ្វើដំណើរទៅកាន់លាលោកខាងមុខព្រោះបានរាអាត្មាលើកឡើងខាងដើមថាសត្តធរចាស់ព្រោះធរហ្នឹងវាចិត្តវិលត្រឡប់ទៅវិញនេះយេធរវិលត្រឡប់ទៅវិញហ្មងកាលពីមកហ្នឹងនឹងមកពីណាតែដល់ទៅវិញក៏អត់ដឹងទៅណាដែររឿងធរហ្នឹងដែលអាត្មាមកបានឧបសម្បទាតែឃើញធរហ្នឹងតាធរសង្វេកសង្វេកនៅក្នុងសត្វលោកហ្នឹងគឺសបាយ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 ស្រាប់ទៅមួយយំទៅពីរបីថ្ងៃស្ងាត់ពីយំសបាយទៀតចឹងអត់បានគិតឃើញសង្វេកថាអូជីវិតរបស់អញដែលចិត្តដល់នឹងពេលទៅតើធ្វើយ៉ាងម៉េចមានអ្វីជាសំអាងមានអ្វីជាទីពឹងទ្រព្យសម្បត្តិក្នុងលោកនេះទោះបីមានទ្រព្យសម្បត្តិច្រើនតិចយ៉ាងណាក្ដីពីថ្ងៃមុនអាត្មាសំដែងនៅក្នុងកណ្ដបិណ្ឌគឺពីថ្ងៃ700ចឹងលើកបញ្ជាក់ពីប្របាទបន្ទាតុគាត់មានទ្រព្យសម្បត្តិរហូតដល់ស្ដេចចាក់គាត់សោយនៅក្នុងសម្បត្តិស្ដេចចាក់នឹងក៏មិនគ្រប់គ្រាន់រហូតទៅដល់ឋានព្រះអិននោះនៅជាមួយព្រះអិននឹងអស់36ព្រះអិនទៀតក៏អត់គ្រប់ទៀតគណេះចិត្តចង់នេះបានជាអាត្មាលើកសរុបឡើងថាទោះបីមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយក៏មិនអាស្រ័យនៅលើទ្រព្យសម្បត្តិទេនៅលើចេះពិចារណាឃើញថាទ្រព្យសម្បត្តិទាំងអស់នេះមិនមានជាទីអាស្រ័យទៅជាមួយអាត្មាអញលុះត្រាតែអាត្មាចេះចែករំលែកទ្រព្យសម្បត្តិនេះធ្វើជាទានទុកឲ្យស្រេចបើមិនបានធ្វើទេមុខជាអាត្មាអញនឹងលះលោកនេះចោលទៅចោលទ្រព្យសម្បត្តិនៅលើផែនដីតដែលហើយទ្រព្យសម្បត្តិមិនធ្លាប់មានអីយាយតាទាំងអស់នឹងសង្សារវត្តទ្រព្យសម្បត្តិច្រើននឹងតិចគឺរាប់មិនឈ្នះតែនៅតែបទធរដែលមិនទាន់បានសម្រេចមិនទាន់បានជួបប្រទេសនៅសោតតាសក្តិអនាគាដែលមិនទាន់បានជួបអានឹងគឺអាត្មាភាពសូមជម្រាបនឹងចម្រើនពរប៉ុណ្ណេះដើម្បីកុំឲ្យពេលវេលាច្រើនពេកដោយម្យ៉ាងគឺម្យ៉ាងគ្រូរៀបរាប់
ហើយនឹងលោកម្ចាស់ខាងស្ដាំដៃនឹងលោករៀបរាប់បានច្រើនហើយស្អប់រំនៅជីវិតតែអាត្មាបញ្ជាក់រឿងជីវិតហ្នឹងព្រោះពេលចុងក្រោយអាត្មាឃើញនៅក្នុងបតៃ3ដកលោកអនាថបណ្ឌិកដែលសថៃដែលគ្រប់បានធ្វើទៀនប៉ុណ្ណឹងតែលោកបានអប់រំបដាបដាលោកទៅដល់ពេលគាត់ចិត្តស្លាប់ហ្នឹងលំបាកណាស់ញោមចិត្តស្លាប់ហ្នឹងលំបាកណាស់ទោះបីកូនក្តីបងក្តីប្អូនក្តីប្តីប្រពន្ធជាញាតិមិត្តអីគ្រាន់តែបានមកជួយសួរតែប៉ុណ្ណឹងទេតែត្រង់ឈឺនៅលើញោមទាំងអស់នេះហើយបានគាត់ឲ្យនាយបំរើនឹងទៅនិមន្តព្រះសារីបុត្រព្រះសារីបុត្រនិមន្តមកដល់ក៏លោកបានទូលមានសួរថាម៉េចដែលលោកសថៃដែលសារីរៈលោកនឹងបានធន់ទ្រាំនៅបានទៀតទេក៏គាត់ឆ្លើយប្រាប់ព្រះសារីបុត្រថាមិនបានធន់ទ្រាំនៅទេសារីរៈនេះគឺកាន់តែដំណើរទៅមុខអញ្ចឹងក៏ព្រះសារីបុត្រលោកទូលមានថាឲ្យឈឺចោះតែកាយតែចិត្តកុំឲ្យឈឺនេះតែអប់រំពីបញ្ហាហ្នឹងឥឡូវបដាបដាទៅបានណាញោមពួកអាត្មាធ្លាប់ឆ្លងកាត់មកក៏ដូចឃើញយាយតាដែលរៀបនឹងធ្វើដំណើរទៅហ្នឹងជួបបញ្ហាច្រើនណាស់បញ្ហាទី1គឺចាស់ចាស់ហ្នឹងបានពោលថាបបាក់ចង់ងាប់កុំភ្លេចអាបបាក់ចង់ងាប់តែត្រង់បបាក់ចង់ងាប់នេះដោយម្យ៉ាងគឺខ្លួនឯងផ្ទាល់ហ្នឹងមកត្រូវខំចម្រើននៅសេចក្តីល្អទោះបីបុណ្យកុសលបានធ្វើនៅទេយ្យធម៌សម្រាប់ប្រគេនដល់ព្រះសង្ឃប៉ុណ្ណេះក្តីក៏សន្សំនៅកុសលឲ្យបានជាមហាកុសលឲ្យបានលោកចាត់ទ្រង់បានលើកឡើងថានៅក្នុងអបរាបរៈចេតនាហ្នឹងគឺពេលចិត្តស្លាប់ហ្នឹងពេលចិត្តស្លាប់ហ្នឹងគឺចាំម៉េចគឺត្រូវទីពឹងខ្លួនឯងខ្លួនទីពឹងខ្លួនអត្តនោនិថោអត់មានពឹងកូនពឹងបងពឹងប្អូនអីអាត្មាថ្ងៃមុននឹងបានប្រាប់ហើយស្រែកយើងមកថាគួរណាដែលគួរប្រាប់បានប្រាប់ញាតិមិត្តជិតខាងហ្នឹងឲ្យហើយទៅព្រោះលោកគ្រូអក្យលោកបានសំដែងតាំងពីឆ្នាំ8ផ្លាយមកក៏លោកបានបញ្ជាក់ឲ្យថាយើងឧបមាពីបច្ចុប្បន្នហ្នឹងថាចាប់ចោលបានម្នាក់ចឹងចោះបលិសឥឡូវគេកាត់ទូសចោលហ្នឹងថាប្រហារជីវិតតែចោលហ្នឹងសុំទៅលាបងប្អូនសិនបានទេបលិសអត់ឲ្យទៅទេហើយយើងក៏ចឹងដែរពេលដល់មច្ចុរាជមកដល់ពេលកំពុងអាត្មាសំដែងធន់ហ្នឹងបងមកយកអាត្មាហ្នឹងគឺអាត្មាអត់ប្រកែកទេត្រូវតែទៅយ៉ាងម៉េចហើយចឹងញូក៏ចឹងដែរអញ្ចឹងគឺត្រូវតាំងស្មារតីអប់រំដោយលោកម្ចាស់ខាងឆ្វេងដៃលោកខាងស្ដាំដៃម្ចាស់គ្រូថាអប់រំជីវិតតាំងពីស្ដាប់បានថ្ងៃណាមកដែលជាធម៌សម្រាប់ជាទីពឹងនឹងទៀនតែលោកបានលះហើយនៅបំកសលណាដែលជាអាចទីពឹងបានគួរយកទៅទីពឹងនៅអប់រំទៅក្នុងចិត្តឲ្យហើយស្រេចព្រោះបច្ចៈហេតុផលខាងដើមច្រើនណាស់នៅក្នុងការជាប់ជាប់ការជាប់ជាប់លោកចាក់គ្រូក៏សាលោកបានលើកដែរកូនក្មេងតែវាលេងបីឡុកបីឡតែវាមិនទាន់អស់ចិត្តវាទៅយករបស់វាលេងវាខឹងលេងចានលេងឆ្នាំងលេងគូក៏បីឲ្យវាឡុកបីឡរបស់វាហ្នឹងហើយយាយតាហ្នឹងជាប់របស់អញហ្នឹងដែរចានេះរបស់អញនេះរបស់អញនេះរបស់អញទាំងអស់អត់មានរបស់គេសោះនឹងទៅត្រៀមលក្ខណៈអញ្ចឹងត្រៀមលក្ខណៈថ្ងៃនេះគឺដោយបូកសរុបការងារដែលត្រូវសម្ដែងនៅក្នុងវចកតនេះគឺបានឲ្យប្រសង់បានប្រើប្រាស់ស្រួលនៅក្នុងដំណើរការបន្ទូបងឧចារៈនិងបស្សាវៈមួយយ៉ាងគឺប្រសង់ឆ្នាំនេះប្រែប្រួលច្រើនណាស់នៅក្នុង
មណ្ឌលគឺព្រះអង្គក្មេងៗអញ្ចឹងចង់រើម៉ាស៊ីនខ្លះខ្លះក៏ប្រើប្រាស់ហើយរៀបរុះអីហ្នឹងមកយប់2ដង3ដងអញ្ចឹងក៏អាត្មាហ្នឹងព្រួយចិត្តដែរតែអាត្មាចាស់ជាងគេ59ហើយតែអត់ទាន់ទៅព្រួយរឿងរើរុះម៉ាស៊ីននេះអាត្មាតើឬបង្ហើយបណ្ដោយនេះញោមឬបង្ហើយកុំអត់ប្របាកតាមកករងកលាស់អីទៅបកអកម៉ូតូនឹងពីអីទៅហើយហើយអត់ប្របាកទេព្រោះឲ្យតែលុតចិត្តទៅគេលេងប្រកាន់អីហើយតែចិត្តឲ្យលុតចប់អត់មានប្របាករឿងអីអ្នកដតីបបះពាល់យ៉ាងណាយ៉ាងណាក៏អត់មានប្រកាន់អីដែរញោមក៏ចឹងដែរកុំភ្លេចព្រះអាត្មាថាតិចថាលោកតាសកុតលោកលេងប្រកាន់អាត្មាអញស្លាប់អញនៅប្រកាន់អត់ប្រកាន់ទេគេយកដាក់ក្តារមឈូសហែអាឡានរូបនេះនោះក៏អត់ដឹងដែរនឹងសុំចម្រើនពរប៉ុណ្ណឹងទោះបីសំដែងមកហើយមានការខ្វះខាតយ៉ាងណាសុំប្រគេនបុណ្យកុសលនឹងដល់លោកចាក់គ្រូប្រទាំងលោកម្ចាស់គ្រប់ព្រះអង្គសូមលោកអនុមោទនានៅចំណែកបុណ្យខ្ញុំកាណាស្មើគ្នាសូមញោមទាំងអស់សូមអនុមោទនាតែសាធុសាធុសាធុទាំងសូមអរប្រគុណលោកបងតាណាលោកដឹងតែដឹងមកអំពីនៅកោះហ្នឹងជំនាញខាងដុតខ្មោចតែមកករងកលាគឺថាសោះអស់យ៉ាងមកណាព្រោះកាន់ការខាងហ្នឹងហើយចិត្តងប់ទៅទៅតក់អីយ៉ាងម៉េចដឹងទាំងអស់ចឹងណាណាហើយបើយើងពិចារណាទៅដល់អ្នកស្លាប់ហ្នឹងគឺថាមិនដឹងជាមានស្អីដែលសំខាន់ជាងបុណ្យទៅទៀតមើលឥឡូវយើងនៅរស់យើងមាននៅសុខភាពយើងថាទ្រព្យសម្បត្តិវ័យវ័យហ្នឹងវាសំខាន់ហើយប៉ុន្តែយើងមើលចំពោះអ្នកស្លាប់ទៅវិញទៅមើលតើអ្វីដែលជារបស់សំខាន់ណាស់សម្រាប់អ្នកស្លាប់សម្រាប់លោកសេដ្ឋីសម្រាប់កហបតីសម្រាប់អីអីទាំងអស់ណាអាត្មាដឹងមើលស្លាប់ម្ដងច្រើនច្រើនដូចជានៅចិនអីប្រហែលខែមុននោះរញ្ជួយដីម្ដងអស់ប្រហែល10000ហើយគ្រាន់តែអត់ជំរោគនឹង5លានខ្នងផ្ទះណាហើយនៅភូមានៅអីអីពីមុនតិចទៅស៊ូណាមីអីចឹងទៅមានបានឲ្យព័ត៌មានយើងមុននេះណាលោកនឹងមកអត់ឲ្យព័ត៌មានមុនណាពីក្មេងអាត្មាគិតថាអាត្មាឆោតពីក្មេងណាពីក្មេងមែនទេអាអង្គុយរងាយអាត្មានឹងអីមើលមេឃទៅឃើញអាពពកក្ហមក្ហមអីចឹងមើលទៅធ្លុះដឹងដល់ណាដល់នេះអីជាគិតចាណាថាងបើបាក់ដីបាក់អីដឹងតောင်းអីនឹងអាជាគិតចឹងនឹងក្មេងមែនទេដល់ត្រឹមបន្តិចគេគិតថាគេឆ្លាតគេគិតបានអាត្មាគិតថាដែលដីណាចេះបាក់ថាដីអត់ចេះបាក់ណាពីក្មេងវាឆោតដល់ដល់ឡើយនេះលើដីបាក់មែនអញ្ចឹងវាល្ងងចាញ់ពីក្មេងឆ្លាតជាងមានដីបាក់មែនទេណាឬក៏ដូចសម័យព្រះអង្គពធរនីស្រុកនាងចេញចាទេវតតអីហ្នឹងគឺបាក់ដីអញ្ចឹងមែនតែទ្រូអត់បានត្រូវបាក់ហើយមានស្នាមរហូតដល់សប្តាហ៍ថ្ងៃហ្នឹងណានឹងអរគុណកណាទាំងពីរព្រះអង្គដែលឲ្យញាតិញោមល្មមជ្រះថ្លាបានហើយហើយបន្តនឹងបន្តទៅនៅថ្ងៃស្អែកតទៅទៀតណាស្អែកនឹងមានការសម្ដែងពធធម៌មួយទៀត
ខ្ញុំកណាអាត្មាភាពក៏សូមអនុមោទនានៅព្រះបុណ្យកុសលរបស់ញាតិខ្ញុំពុទ្ធបរិស័ទដែលបានធ្វើនៅពេលនេះក្តីតាំងពីយូរមកហើយក្តីណាហើយមានសំណួរមិនតន់បកស្រាយប៉ុន្តែអស់កសែតខ្ញុំចង់តបកបន្តិចខ្ញុំកណាបាសិកាចេតសួនសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រូជាទីគោរពដល់ខ្ញុំកណាងឿងឆ្ងល់មិនដាច់ស្រេចដូច្នេះខ្ញុំកណាយកពាក្យនេះមកប្រគេនម្ចាស់គ្រូបកស្រាយសួរថាអវិជ្ជានិងមោហៈពាក្យពីរនេះដូចគ្នាឬខុសគ្នាណាខុសដោយផ្សេងជាអ្នកតែដូចគ្នាដោយអង្គធម៌តែអង្គធម៌គឺមោហៈអវិជ្ជាក៏ជាមោហៈមោហៈក៏ជាមោហៈនឹងហើយណាតែក្រណថាយកទៅប្រើនៅក្នុងន័យផ្សេងផ្សេងគ្នាមោហៈហ្នឹងគេច្រើនប្រើនៅក្នុងហេតុជាឫសគល់ជា